វីដេអូមួយនេះខ្ញុំមកបង្ហាញបងប្អូនអំពីគុណភាពវីដេអូ 4K នៅលើកាមេរ៉ា GoPro Hero 7។ កាមេរ៉ានេះគឺវាចេញច្រើនឆ្នាំហើយ បើតាមជាក់ស្ដែងឥឡូវប្រហែលជាចេញដល់ Hero 10ជាងហើយ ប៉ុន្តែអត់ដឹង10ប៉ុន្មានទេ។ ហើយតម្លៃជាក់ស្ដែង Hero 7នេះបើនៅស្អាតមកប្រហែលជាល្បាក់100ឬក៏100ជាងទេ តាម condition ដែរ។ ឥឡូវកុំឲ្យខាត់ពេលយូរ ខ្ញុំទៅបង្ហាញគុណភាពកម្រិត 4K ទាំងខ្ញុំថតមុខខ្លួនឯងផ្ទាល់ជាមួយនឹងទេសភាព Let's go។ នេះគឺជាវីដេអូកម្រិត 4K នៅលើ GoPro Hero 7 ដែលខ្ញុំបានបង្ហាញមិញហ្នឹង អ្នកទាំងអស់គ្នាអាចមើលបានទាំងកម្រិតវីដេអូហើយនិងកម្រិតសំឡេង ថាតើនៅក្នុងឆ្នាំ2026នេះ GoPro ហ្នឹងយើងអាចនៅទទួលយកបានអត់។ ឥឡូវទៅមើលគុណភាពទេសភាពវិញម្ដង។ អូនដឹងទេពេលហើយយប់ថ្ងៃបងគេងព្រួយខ្លួនមួយយល់តែក្រៀមក្រំខ្យល់បងមកនាំយក